ជួបបងប្អូនថ្ងៃនេះមានប្រភេទបាទ iPhone 12 Plus 128 GB ស្អាតតែម្ដងតម្លៃ12ដុល្លារ 12 ដុល្លារមកផ្សាយតឡាទៅអ្នកជួលបងប្អូនខ្ចីញញស្អាតដូចថ្មីបងប្អូនកុំភ្លេចជួយ ប្រភេទ128GB ពណ៌ក្រហមពណ៌កាឈូកមានដែរបងប្អូនត្រូវការកុំភ្លេចជួយសៀវីដេអូនេះចំនួន5បាទទៅដល់មកទៅពួកបានតម្លៃពិសេសនេះហើយបាទសាខាថ្មីនៅផ្លូវកម្ពុជាក្រោមជាប់ស្តុបបាទទូលេសូទូលមុខភីសាខខំពានីបាទធីសាខខំពានីទូលមុខតាមដងចន្ទ្រើការកុំភ្លេចបាទនឹងជួយគ្រប់គ្រងបាទសាខានៅកម្ពុជាក្រោមជាមួយនឹងសាខានៅស៊ីធីម៉លបាទស៊ីធីម៉លក៏តម្លៃល្អដែរ 2128GB ស្អាតតែម្ដងបងប្អូនត្រូវការកុំភ្លេចជួយជីវ ពណ៌ក្រហមនេះក៏ស្អាតដែរ128GB 220 មានគ្រឿងម៉ាស៊ីនកុំភ្លេចជើងជីវបងប្អូនអើយថ្មីថ្មីមែនតើកុំភ្លេចជួយគាំទ្រជួយសៀវីដេអូនេះចំនួន5ទៅ10ទទួលបានតម្លៃពិសេសនេះ 2 ដុល្លារ 220 មានឆ្នាំមានការមានសូមមានគិនធានាជូនបងប្អូនមកខែពណ៌ក្រហមស្អាតណាបងអើយស្អាតមែនតើសម្រាប់អាយដលឬក៏ហ្វេនទាំងអស់បាទដែលជាថប់ហ្វេននៅហាងម៉ៃទេកុំភ្លេចជួយគាំទ្របងប្អូន 220 ដុល្លារទេអូយស្អាតណាស់បងពណ៌ក្រហមអ្នកចង់បានពណ៌ក្រហមកុំភ្លេចហោះម៉ៃទេ 220 ដុល្លារទេតម្លៃនេះមិនងាយដល់ទេបាទខ្មែរចេះប្លែកក៏មានដែរ 220 ដុល្លារ 220 ដុល្លារបានអញ្ចឹងបងប្អូនត្រូវការកុំភ្លេចអញ្ជើញជឿទូរស័ព្ទទៅហាងម៉ៃទេមានការធានាជូនត្រឹមត្រូវ 220 ដុល្លារសវេនផ្លឹមមក 128GB ធានាជូនបងប្អូនត្រូវហើយសូមអរគុណសូមជម្រាបលា